សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី3ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកពូចរិស័យនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោករដ្ឋមន្ត្រីយុតិធម៌សហរដ្ឋអាមេរិកដកខ្លួនចេញពីការស៊ើបអង្កេតរឿងរុស្ស៊ីលូកដៃចូលការបោះឆ្នោតអាមេរិកលោកត្រាំសន្យាបង្កើនការចាយវាយលើវិស័យការពារប្រទេសគណៈលោកបំពេញទស្សនកិច្ចនៅកន្លែងសង្ឃនាវាមួយក្នុងរដ្ឋវេជីញ៉ាមនុស្ស246នាក់ស្លាប់ដោយសារទឹកជំនន់នៅក្នុងប្រទេសស៊ីមបាវេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកសំរងស៊ីអំពាវនាវឲ្យសហគមន៍អន្តរជាតិធានាឲ្យមានការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាបាននិយាយថាមាន12នឹងនេះដែលមានអាសនៈនឹងសភានឹងឯងហើយបើរំលែងមួយហើយនៅសល់តែមួយមួយចរគណៈបកមែនតែសម្លេងគ្រប់គ្រងរបស់ឆ្នោតមួយតែឯកបកមន្ត្រីនិយាយថាកម្ពុជាត្រៀមខ្លួនជួយម៉ាឡេស៊ីលើករណីសម្លាប់បងប្អូនមេដឹកនាំកូរ៉េខាងជើងប្រតិកម្មជំវិញការលើកលែងការចោទប្រកាន់ប្រឆាំងលោកស្រីអឹមចែតនិងសេចក្តីរាយការណ៍អំពីកាសែតខ្មែរថាមក្រុងប៉ដឹងកាសែត Cambodia Daily លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកពូចរិស័យសូមអញ្ជើញលោករិស័យបាទបាទសូមអរគុណវឌ្ឍនាលោករដ្ឋមន្ត្រីយុតិធម៌សហរដ្ឋអាមេរិកដកខ្លួនចេញពីការស៊ើបអង្កេតរបស់រដ្ឋាភិបាលសហព័ន្ធណាមួយដែលពាក់ព័ន្ធជាមួយនឹងការចោទប្រកាន់ដែលថាប្រទេសរុស្ស៊ីបានលូកដៃចូលការបោះឆ្នោតជ្រើសរើសប្រធានាធិបតីរបស់អាមេរិកកាលពីឆ្នាំ2016លោកសេសិនបានជួបជាមួយក្រុមអ្នកយកព័ត៌មានកាលពីថ្ងៃប្រហោះបន្ទាប់ពីកាសែត Washington Post បានរាយការណ៍ថាក្នុងនាមជាសមាជិកព្រឹទ្ធសភាអាមេរិកម្នាក់និងជាសមាជិកម្នាក់នៃយុទ្ធនាការរកសម្លេងឆ្នោតរបស់លោក Trump លោក Session បានជួបជាមួយលោកឯកអគ្គរដ្ឋទូតរុស្ស៊ី Sergey Kislyak ចំនួន2លើកមុនថ្ងៃបោះឆ្នោតប៉ុន្តែមិនបានផ្ដល់ព័ត៌មាននេះក្នុងសវនាការតែងតាំងលោកជារដ្ឋមន្ត្រីយុតិធម៌ទេមានសំណួរជាច្រើនជុំវិញរឿងថាតើលោក Session បាននិយាយអំពីរឿងយុទ្ធនាការបោះឆ្នោតជាមួយលោកឯកអគ្គរដ្ឋទូតរុស្ស៊ីឬទេនោះសមាជិកសភាខ្លះនៃគណៈបកទាំងពីរបានទាមទារឲ្យលោកដកខ្លួនចេញពីការស៊ើបអង្កេតចំណែកសមាជិកសភានៃគណៈបកប្រជាធិបតេយ្យមួយចំនួនបានថ្លែងថាលោកគួរចោះចេញពីតំណែងដោយបទចោទថាលោកបាននិយាយកុហកក្រោមពាក្យសម្បត្តិលោកឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិក Sergey Kislyak ជាអ្នកការទូតជើងចាស់ម្នាក់ដែលមិនចេញមុខចេញមាត់ហើយអ្នកដែលស្គាល់លោកនិយាយថាលោកមិនទំនងជាអ្នកការទូតដែលជាប់ពាក់ព័ន្ធក្នុងរឿងជំរងចម្រាស់ទេលោក Kislyak ដែលការសន្ទនារបស់លោកជាមួយអ្នកជំនិតរបស់លោក Donald Trump បានធ្វើឲ្យរដ្ឋបាលថ្មីមានការអាម៉ាស់មុខម្ដងហើយម្ដងទៀតនោះមានអាយុ66ឆ្នាំហើយមានកូនស្រីពេញវ័យម្នាក់លោកបានចូលធ្វើការនៅក្រសួងការបរទេសនៃអតីតសហភាពសូវៀតនិងក្រសួងការបរទេសនៃប្រទេសរុស្ស៊ីចាប់តាំងពីឆ្នាំ1977មកម្ល៉េះលោកធ្លាប់កាន់តំណែងនៅក្នុងបេសកកម្មសូវៀតប្រចាំអង្គការសហប្រជាជាតិជាអ្នកតំណាងអចិន្ត្រៃយ៍របស់រុស្ស៊ីប្រចាំអង្គការអូតង់ជាឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសបែលហ្សិកនិងជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីផងដែរលោកកាន់តំណែងជាឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកតាំងពីឆ្នាំ2008មកហើយតែងត្រូវគេឃើញដើរកំសាន្តនៅជុំវិញរដ្ឋធានី Washington អ្នកសង្កេតការណ៍និយាយថាលោកជាមនុស្សរាក់ទាក់ម្នាក់ហើយថាលោកចូលចិត្តបើកស្ថានទូតរុស្ស៊ីដើម្បីទទួលពួកអ្នកកាសែតនិងពួកមន្ត្រីនៅរដ្ឋធានី Washington លោក Trump បានសន្យាបង្កើនការចាយវាយលើវិស័យការពារប្រទេសនៅលោកបំពេញនៅពេលដែលលោកបំពេញទស្សនកិច្ចទៅកាន់កន្លែងសង្ឃនាវាមួយក្នុងរដ្ឋវីជីញ៉ាកាលពីថ្ងៃប្រហោះដើម្បីទៅមើលនាវាចម្បាំងមួយគ្រឿងដែលមានតម្លៃច្រើនជាងគេបង្អស់លោកពាក់អាវយោធានិងមួកកន្តិបនៅពេលដែលលោកដើរមើលនាវា USS Gerald R. Ford ដែលមានតម្លៃ12,900លានដុល្លារ
នាវានោះមានតម្លៃថ្លៃជាងគេបង្អស់ហើយត្រូវបានពន្យាពេលក្នុងការសាងសង់ប៉ុន្តែត្រូវគេរំពឹងថានឹងអាចយកមកប្រើប្រាស់នៅចុងឆ្នាំនេះលោក Trump បានប្រើប្រាស់ឱកាសដ៏សំខាន់នេះដើម្បីបង្ហាញនៅការសន្យាបង្កើនការចាយវាយនៅក្នុងវិស័យយោធាយ៉ាងច្រើនដែលលោកបានធ្វើឡើងនៅសប្តាហ៍នេះក្នុងអំឡុងសន្និកថាការពិយុបថ្ងៃអង្គារទៅកាន់សហភាពអាមេរិកទាំងពីរលោកបានថ្លែងថាដើម្បីធ្វើឲ្យប្រទេសអាមេរិកមានសុវត្ថិភាពយើងចាំបាច់ត្រូវតែផ្តល់ជូនបរិសុទ្ធនិងស្ត្រីក្នុងកងយោធាសហរដ្ឋអាមេរិកនៅឧបករណ៍ដែលពួកគេត្រូវការដើម្បីរារាំងសង្គ្រាមបណ្ដាញសង្កេតការណ៍ក្នុងទឹកដែលមានផែនការធ្វើជាគម្រោងលើកដំបូងគេនៃគម្រោងប្រភេទនេះនៅសមុទ្រចិនខាងត្បូងនឹងធ្វើការបញ្ជាក់ឡើងវិញអំពីអធិបតេយ្យភាពប្រទេសចិននៅក្នុងដែនទឹកមានចំនួនហើយវាក៏ផ្ដល់ព័ត៌មានដ៏មានតម្លៃឲ្យប្រទេសចិនសម្រាប់ការស្រាវជ្រាវពីប្រេងរ៉ែហើយប្រហែលជាមានផលប្រយោជន៍ខាងយោធាផងដែរទឹកជំនន់នៅប៉ែកខាងត្បូងនិងនិរតីនៃប្រទេសស៊ីមបាប់វេបានសម្លាប់មនុស្ស246នាក់និងបានធ្វើឲ្យប្រជាជនជិត 2,000 នាក់គ្មានផ្ទះសម្បែងចាប់តាំងពីខែធ្នូមករដ្ឋាភិបាលស៊ីមបាប់វេដែលខ្វះប្រាក់កំពុងអំពាវនាវសុំជំនួយពីសហគមន៍អន្តរជាតិដើម្បីដោះស្រាយការខូចខាតដែលបណ្ដាលមកពីទឹកជំនន់នេះក្រមមន្ត្រីរដ្ឋាភិបាលនិយាយថាផ្លូវថ្នល់និងស្ពានជាច្រើនត្រូវបានបំផ្លាញដោយទឹកជំនន់ដោយបានកាត់ផ្ដាច់ប្រជាសហគមន៍មួយចំនួនឲ្យនៅដាច់ពីគេឯងជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោកសំរងស៊ីអំពាវនាវឲ្យសហគមន៍អន្តរជាតិធានាឲ្យមានការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាមន្ត្រីនិយាយថាកម្ពុជាត្រៀមខ្លួនជួយម៉ាឡេស៊ីលើករណីសម្លាប់បងប្អូនមេដឹកនាំកូរ៉េខាងជើងនិងសេចក្តីរាយការណ៍អំពីប្រតិកម្មជំវិញការលើកលែងការចោទប្រកាន់ប្រឆាំងលោកស្រីអឹមចែងហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីកាសែតខ្មែរថាមក្រុងប៉ដឹងកាសែត The Cambodia Daily លោក Trump ថ្លែងពីអង្គការ NATO និងចិននៅក្នុងសន្ទរកថាអំពីគោលនយោបាយការបរទេសរបស់លោកសេចក្តីរាយការណ៍អំពីបញ្ហាសុខភាពផ្លូវចិត្តជំរុញឲ្យសហគមន៍អាស៊ីអាគ្នេយ៍ជួបពិភាក្សាជាមួយសមាជិកព្រឹទ្ធសភានិងសេចក្តីរាយការណ៍អំពីប្រធានាធិបតីសហរដ្ឋអាមេរិកថ្លែងពីគោលនយោបាយទៅកាន់សភានិងប្រទេសអាមេរិកទាំងមូលលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonក្រោយពេលច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានធ្វើវិសោធនកម្មដែលត្រូវគេមើលឃើញថាជាការត្រឡប់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខណៈពេលដែលការបោះឆ្នោតខិតជិតមកដល់អតីតប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានអំពាវនាវឲ្យសហគមន៍អន្តរជាតិជួយធានាថាការបោះឆ្នោតនៅកម្ពុជានឹងប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ហើយលោកអ៊ិតសធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអំពាវនាវឲ្យសហគមន៍អន្តរជាតិជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវនៅកម្ពុជាដោយការធានាថាគណៈបកសង្គ្រោះជាតិអាចចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតនៅពេលខាងមុខអតីតប្រធានគណៈបករូបនេះអាងថាគណៈបកកាន់អំណាចនិងរដ្ឋាភិបាលកំពុងរកលេសចង់រំលាយគណៈបកសង្គ្រោះជាតិការអំពាវនាវនេះធ្វើឡើងក្រោយពេលដែលច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានធ្វើវិសោធនកម្មដែលនាំឲ្យមានការព្រួយបារម្ភពីសហគមន៍អន្តរជាតិថាជារបត់ដ៏គ្រោះថ្នាក់មួយចំពោះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកសំរងស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីយប់ថ្ងៃព្រហស្បតិ៍ថាជាមួយនឹងបរិយាកាសប្រកបដោយភាពភ័យខ្លាចនិងការបំផិតបំភ័យតាមរយៈការដាក់ពន្ធនាគារអ្នករិះគន់រដ្ឋាភិបាលជាបន្តបន្ទាប់ការបោះឆ្នោតនៅពេលខាងមុខមិនអាចប្រព្រឹត្តទៅដោយសេរីនោះទេអតីតប្រធានគណៈបកប្រឆាំងរូបនេះសរសេរបន្តថាក៏ប៉ុន្តែយ៉ាងហោចណាស់សូមជួយធានាថាការបោះឆ្នោតនៅពេលខាងមុខមានភាពត្រឹមត្រូវគ្រប់គ្រាន់ដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងតែមួយគត់មានអាសនៈក្នុងសភាលោកសំរងស៊ីដែលបានលាលែងចេញពីតំណែងដោយសារវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនោះនិយាយផងដែរថាគណៈបកកាន់អំណាចនិងរដ្ឋាភិបាលកំពុងរកលេសចង់រំលាយគណៈបកសង្គ្រោះជាតិដើម្បីជៀសវាងការប្រគល់ប្រជែងដោយសេរីនិងយុត្តិធម៌នៅក្នុងការបោះឆ្នោតនៅពេលខាងមុខកាលពីថ្ងៃច័ន្ទសប្តាហ៍មុនរដ្ឋសភាបានអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្នុងសំឡេង66/66ដោយគ្មានវត្តមានគណៈបកប្រឆាំងទោះបីជារងការរិះគន់ជាច្រើនពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក៏ដោយច
ច្បាប់នេះត្រូវបានព្រឹទ្ធសភាឯកភាពទាំងស្រុងកាលពីថ្ងៃអង្គារហើយក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសនៅថ្ងៃសុក្រនេះថាច្បាប់នេះស្របនឹងរដ្ឋធម្មនុញ្ញនិងបិទផ្លូវតវ៉ាស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបដិសេធឆ្លើយតបនឹងការអំពាវនាវរបស់លោកសំរងស៊ីដោយស្ថានទូតបង្វែរឲ្យ VOA យោងតាមសេចក្តីថ្លែងការណ៍ដែលខ្លួនបានចេញកាលពីថ្ងៃច័ន្ទសប្តាហ៍មុនក្នុងសេចក្តីថ្លែងការណ៍ដែលត្រូវបានចេញភ្លាមៗក្រោយពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានអនុម័តដោយរដ្ឋសភាស្ថានទូតអាមេរិកបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះវិសោធនកម្មច្បាប់នេះស្ថានទូតអាមេរិកបានបញ្ជាក់ថាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយមានការពិគ្រោះឬវិភាសាគ្នាជាសាធារណៈតែបន្តិចបន្តួចប៉ុណ្ណោះហើយថាវិសោធនកម្មនេះបានផ្ដល់អំណាចយ៉ាងធំធេងដល់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់កំហិតដល់សេរីភាពបញ្ចេញមតិនិងសកម្មភាពស្របច្បាប់នានារបស់គណៈបកនយោបាយហើយនឹងកំណត់លក្ខខណ្ឌមិនច្បាស់លាស់ដែលអាចឈានទៅដល់ការរំលាយគណៈបកនយោបាយតែម្ដងស្ថានទូតអាមេរិកក៏បានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាធានាថាយុទ្ធនាការឃោសនានិងការបោះឆ្នោតក្នុងឆ្នាំ2017និងឆ្នាំ2018មានលក្ខណៈសេរីយុត្តិធម៌និងមានតម្លាភាពដោយគ្រប់គណៈបកនយោបាយទាំងអស់មានឱកាសចូលរួមប្រគល់ប្រជែងដោយស្មើភាពស្ថានទូតកាណាដានិងស្ថានទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាពុំបានឆ្លើយតបសំណួររបស់ VOA កាលពីល្ងាចថ្ងៃសុក្រពាក់ព័ន្ធនឹងការអំពាវនាវរបស់លោកសំរងស៊ីនោះទេក៏ប៉ុន្តែកន្លងទៅស្ថានទូតកាណាដានិងសហភាពអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ដាច់ដោយឡែកពីគ្នាដើម្បីបង្ហាញពីការព្រួយបារម្ភចំពោះវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយស្ថានទូតទាំងពីរអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាធានាឲ្យបានថាការបោះឆ្នោតនឹងប្រព្រឹត្តទៅដោយសេរីបើកចំហនិងមានតម្លាភាពក្រៅពីប្រទេសមហាអំណាចទាំងនេះអង្គការជាតិនិងអន្តរជាតិក៏បានបង្ហាញក្តីបារម្ភលើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយរបស់កម្ពុជាផងដែរអង្គការនិងអ្នកដែលបានសម្ដែងការព្រួយបារម្ភនោះមានដូចជានាយករដ្ឋការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកស្រី Rona Smith អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch និងអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សជាដើមបើទោះបីជាមានការរិះគន់ជាបន្តបន្ទាប់ក្តីរដ្ឋាភិបាលកម្ពុជាបានច្រានចោលការចោទប្រកាន់និងការអំពាវនាវនេះជាបន្តបន្ទាប់លោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាមានប្រសាសន៍ថាច្បាប់នេះមិនធ្វើឲ្យប៉ះពាល់ដល់ប្រជាធិបតេយ្យនៅកម្ពុជានោះទេហើយនឹងត្រូវអនុវត្តសម្រាប់គ្រប់គណបកនយោបាយលោកបន្តថាកម្ពុជាជាប្រទេសឯករាជ្យនិងមានអធិបតេយ្យភាពដូច្នេះច្បាប់នេះនឹងត្រូវយកទៅប្រើប្រាស់ហើយការបោះឆ្នោតនឹងប្រព្រឹត្តទៅជាធម្មតាបើទោះបីជាមានការរិះគន់ក៏ដោយយើងមិនឈឺក្បាលវិញមុខទេអស់លោកនិងអ្នកព្រួយបារម្ភអ្នកឃើញខ្លាចទីអត់ទេតែវាសំខាន់លើកថាកំណត់ទៅលើយើងដែលជាអ្នកអនុវត្តច្បាប់នេះបានអញ្ចឹងទេគឺថាចេញហើយយើងទាំងអស់គ្នារងចាំមើលតើវាមានប្រតិកម្មយ៉ាងណាជាមួយគណៈបកយោបាយនោះVOA មិនអាចសុំការអត្ថាធិប្បាយពីប្រធាននិងអ្នកនាំពាក្យគូចបគឺលោកសឹកប៊ុនហុកនិងលោកហងពុធាចំពោះការលើកឡើងរបស់លោកសំរងស៊ីបានទេនៅយប់ថ្ងៃសុក្រនេះលោកសុកគុនធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុទ្ធធរដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា Netflix មានប្រសាសន៍ថាច្បាប់ស្តីពីគណៈបកនយោបាយដែលទើបត្រូវបានធ្វើវិសោធនកម្មនិងខ្លាយទៅជាគំនាបលើគណៈបកប្រឆាំងនានាជាពិសេសគណៈបកសង្គ្រោះជាតិលោកបន្តថាប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនអាចចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតការបោះឆ្នោតនោះមិនអាចចាត់ទុកថាមានលក្ខណៈសេរីនិងយុត្តិធម៌នោះទេបើទោះបីជាមានគណៈបក្សផ្សេងៗជាច្រើនចូលរួមក៏ដោយព្រោះអីគណៈបក្សដែលមានសកម្មភាពសិទ្ធិដែលបក្សប្រហែលគ្នាគឺមាន12នឹងនេះដែលមានអាសនៈក្នុងសភានឹងឯងហើយបើរំលែងមួយហើយនៅសល់តែមួយឈ្មោះច្រើនគណៈបក្សមិនប៉ុន្តែសំឡេងគ្រប់គ្រងបោះឆ្នោតដូចតែឯកបក្សចឹងដូចនេះវាអត់ខុសគ្នាគាត់នៅរូបរាងក្រៅមើលទៅឃើញមានគណៈបច្ចុប្បន្នមែនបាទលទ្ធផលគឺវាផ្សេងណាវាមានដូចយើងមើលទៅឯកសារហ្នឹងគឺមើលគណៈបច្ចុប្បន្នផ្សេងនេះមិនមានជាប្រតិភពមានការគ្រប់គ្រងទេលោកសំគុនធីមីបន្តថាដោយសារស្ថានភាពនយោបាយមានភាពប្រសើរឡើងលោករំពឹងថាច្បាប់ស្តីពីគណៈបច្ចុប្បន្ននយោបាយនេះនឹងមិនត្រូវបានប្រើប្រាស់នោះទេក៏ប៉ុន្តែលោកថាច្បាប់នេះនឹងក្លាយជាសម្ពាធលើគណៈបច្ចុប្បន្នហើយមិនអនុញ្ញាតឲ្យគណៈបច្ចុប្បន្ននេះធ្វើយុទ្ធនាការខ្លាំងក្លាឬធ្វើការវាយប្រហារលើរដ្ឋាភិបាលដោយការបោះឆ្នោតឆ្នាំ2013នោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអ៊ិតសធឿត VOA ដឹកនាំកូរ៉េខាងជើងលោកគីមចុងណាំត្រូវបានសម្លាប់នៅព្រលានយន្តហោះម៉ាឡេស៊ីដោយសារសារធាតុគ្រោះថ្នាក់ម្យ៉ាងដែលត្រូវបានហាមឃាត់ដោយអង្គការសហប្រជាជាតិក្នុងចំណោមមនុស្សដែលត្រូវបានចាប់ខ្លួនស្ត្រីម្នាក់ដែលជាជនជាតិវៀតណាមត្រូវបានរាយការណ៍ថាធ្លាប់មកលេងប្រទេសកម្ពុជាទោះជាយ៉ាងណារហូតមកដល់ពេលនេះរដ្ឋាភិបាលប្រទេសម៉ាឡេស៊ីមិនបានស្នើសុំកម្ពុជាឲ្យជួយស៊ើបអង្កេតករណីនេះនៅឡើយទេតែមន្ត្រីកម្ពុជានិយាយថាកម្ពុជារីករាយក្នុងការផ្តល់ព័ត៌មានប្រសិនបើមានការស្នើសុំហើយលោកសុនណារិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ
មន្ត្រីកម្ពុជាបាននិយាយថារដ្ឋាភិបាលបានត្រៀមខ្លួនរួចជាស្រេចក្នុងការសហការជាមួយរដ្ឋាភិបាលម៉ាឡេស៊ីដើម្បីស៊ើបអង្កេតការសម្លាប់បងប្អូនប្រុសម្ដាយទីទៃរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងលោកគីមចុងណាមត្រូវបានសម្លាប់នៅព្រលានយន្តហោះកូឡាឡាំពួរកាលពីថ្ងៃទី13ខែកុម្ភៈបន្ទាប់ពីស្ត្រីជនជាតិវៀតណាមនិងឥណ្ឌូនេស៊ីបានខ្ទប់មុខលោកជាមួយសារធាតុម្យ៉ាងឈ្មោះថា VX ដែលជាសារធាតុពុលនិងត្រូវបានហាមឃាត់ដោយអង្គការសហប្រជាជាតិស្ត្រី2នាក់ម្នាក់ជាជនជាតិឥណ្ឌូនេស៊ីនិងម្នាក់ទៀតជាជនជាតិវៀតណាមត្រូវបានអាជ្ញាធរម៉ាឡេស៊ីចាប់ខ្លួននិងចោទប្រកាន់កាលពីថ្ងៃពុធថាបានសម្លាប់លោកគីមចុងណាមស្ត្រីជនជាតិវៀតណាមនោះមានឈ្មោះថាឌួនធីហួងត្រូវបានរាយការណ៍ដោយសារព័ត៌មានអន្តរជាតិថាបានមកលេងប្រទេសកម្ពុជាកាលពីខែមករាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់ VOA ថារហូតមកដល់ពេលនេះរដ្ឋាភិបាលកម្ពុជាមិនទាន់បានទទួលសំណើពីរដ្ឋាភិបាលម៉ាឡេស៊ីនៅឡើយទេទោះជាយ៉ាងណាលោកបញ្ជាក់ថាប្រសិនបើមានការស្នើសុំនោះរដ្ឋាភិបាលកម្ពុជានឹងជួយក្នុងការស្វែងរកព័ត៌មានយើងរីករាយប្រសិនបើថាបានម៉ាឡេស៊ីគាត់ជួយឲ្យយើងស្វែងរកព័ត៌មានអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តរីមានប្រសាសន៍ថារហូតមកដល់ពេលនេះមិនទាន់មានសំណើស្នើសុំនោះទេបណ្ដាញសារព័ត៌មានអន្តរជាតិបានរាយការណ៍ថាស្ត្រីជនជាតិវៀតណាមនោះបានមកលេងប្រទេសកម្ពុជាហើយបានបង្ហោះរូបថតនៅលើទំព័រ Facebook របស់នាងបើតាមរូបថតនោះស្ត្រីជនជាតិវៀតណាមបានស្នាក់នៅសណ្ឋាគារដែលមានឈ្មោះថា V Hotel ភ្នំពេញទោះជាយ៉ាងណាមន្ត្រីនិយាយថាពួកគេមិនបានដឹងអំពីទំនាក់ទំនងរវាងស្ត្រីដែលរងការចោទប្រកាន់និងប្រទេសកម្ពុជានោះទេបុគ្គលិកនៅសណ្ឋាគារ V Hotel បានបញ្ជាក់ថាស្ត្រីជនជាតិវៀតណាមនោះពិតជាបានមកស្នាក់នៅសណ្ឋាគារ V Hotel មែនបុគ្គលិកបន្តថាស្ត្រីម្នាក់នោះបានមកស្នាក់នៅសណ្ឋាគារនេះជាមួយបុរសបរទេស2នាក់ដែលស្ថិតក្នុងវ័យ40ឆ្នាំដូចគ្នា VOA មិនអាចសុំការឆ្លើយតបពីស្ថានទូតម៉ាឡេស៊ីស្ថានទូតវៀតណាមនិងស្ថានទូតកូរ៉េខាងជើងប្រចាំប្រទេសកម្ពុជាបាននៅឡើយទេទោះជាយ៉ាងណាស្ត្រីជនជាតិវៀតណាមឈ្មោះឌួនធីហួងត្រូវបានរាយការណ៍ថានាងបានចូលរួមក្នុងកម្មវិធីលេងសើចមួយដោយនាងត្រូវបានគេប្រាប់ឲ្យយកសារធាតុម្យ៉ាងដាក់នឹងដៃហើយខ្ទប់មុខរបស់លោកគីមចុងណាមនៅព្រលានយន្តហោះដូចគ្នានោះដែរស្ត្រីជនជាតិឥណ្ឌូនេស៊ីបាននិយាយថានាងក៏បានចូលរួមក្នុងកម្មវិធីបែបកំ plaign នោះដែរអញ្ញាធម៌ម៉ាឡេស៊ីបាននិយាយថាស្ត្រីទាំងពីរនាក់នោះត្រូវបានបង្វឹកពីរបៀបនៃការសម្លាប់ដោយជនជាតិកូរ៉េខាងជើងមន្ត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបាននិយាយថាលោកគីមចុងណាមត្រូវបានសម្លាប់តាមបញ្ជារបស់ទីក្រុងព្យុងយ៉ាងលោកគីមចុងណាមបាននិរទេសខ្លួនក្នុងទីក្រុងម៉ាកាវនៃប្រទេសចិនចាប់តាំងពីលោកលែងត្រូវបានទទួលស្គាល់ដោយរបបដឹកនាំរបស់កូរ៉េខាងជើងទីក្រុងព្យុងយ៉ាងបានទាមទារឲ្យប្រទេសម៉ាឡេស៊ីបញ្ជូនសាកសពរបស់លោកគីមទៅប្រទេសកូរ៉េខាងជើងវិញតែប្រទេសម៉ាឡេស៊ីបានបដិសេធនឹងការស្នើសុំនេះទីក្រុងព្យុងយ៉ាងបានហៅការបដិសេធមិនបញ្ជូនសាកសពជាការខុសច្បាប់និងមិនមានសីលធម៌គណៈក្រុមចារកម្មរបស់កូរ៉េខាងត្បូងនិយាយការពីថ្ងៃច័ន្ទថាកូរ៉េខាងជើងជាអ្នកនៅពីក្រោយការសម្លាប់នេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហស្សយើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណកាលពីថ្ងៃទី22ខែកុម្ភៈសហចៅក្រមស៊ើបអង្កេតបានចេញដីកាដំណោះស្រាយរួមគ្នាដោយបានលើកលែងការចោទប្រកាន់ទៅលើលោកស្រីអឹមចែមក្រោមហេតុផលថាលោកស្រីមិនស្ថិតនៅក្រោមយុត្តាធិការបុគ្គលរបស់តុលាការ
នេះមានន័យថាលោកស្រីអឹមចែមមិនមែនជាមេដឹកនាំជាន់ខ្ពស់ឬក៏ជាជនម្នាក់ក្នុងចំណោមមន្ត្រីដែលទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងរបបខ្មែរក្រហមទេលោកសុនារិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅកាលពីឆ្នាំ1997រដ្ឋាភិបាលកម្ពុជាបានស្នើអង្គការសហប្រជាជាតិជួយរៀបចំឲ្យមានតុលាការមួយដើម្បីកាត់ទោសមេដឹកនាំជាន់ខ្ពស់ក្នុងសម័យខ្មែរក្រហមក្រោយពីមានការដោះស្រាយឧបសគ្គជាច្រើនរហូតដល់ឆ្នាំ2006តុលាការកូនកាត់មួយដែលមានភាគីអង្គការសហប្រជាជាតិចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាត្រូវបានបង្កើតឡើងជាង10ឆ្នាំមកហើយដែលសាលាក្តីខ្មែរក្រហមបានដំណើរការរហូតមកដល់ពេលនេះតុលាការបានកាត់ទោសមេដឹកនាំជាន់ខ្ពស់មួយចំនួនឲ្យជាប់ពន្ធនាគារមួយជីវិតគេមិនទាន់ដឹងថាតុលាការនឹងបញ្ចប់ដំណើរការស្វែងរកយុត្តិធម៌នេះនៅពេលណានោះទេខណៈសំណុំរឿងតាក់ទងនឹងមនុស្សដែលទទួលខុសត្រូវជាន់ខ្ពស់ក្នុងសម័យនោះកំពុងបន្តការលើកលែងការចោទប្រកាន់ប្រឆាំងលោកស្រីអឹមចែមអតីតមេដឹកនាំខ្មែរក្រហមមួយរូបបានក្លាយជាចម្ងល់ថាតើមានគំនាបពីរដ្ឋាភិបាលឬយ៉ាងណាហើយថាតើការទម្លាក់ការចោទប្រកាន់នេះនឹងប៉ះពាល់ដល់ដំណើរស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋកម្ពុជាដែលរងគ្រោះដែរឬទេក៏ឡងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់សាលាក្តីខ្មែរក្រហមចំពោះការពង្រីកវិសាលភាពក្នុងការកាត់ទោសថាអាចធ្វើឲ្យអតីតខ្មែរក្រហមមានភាពភ័យខ្លាចហើយងើបឡើងតស៊ូបង្កឲ្យមានការកើតសង្គ្រាមស៊ីវិលម្ដងទៀតសាស្ត្រាចារ្យលោក Peter McQuire ជាអ្នកនិពន្ធសៀវភៅឈ្មោះថាប្រឈមនឹងការស្លាប់នៅកម្ពុជាបានប្រាប់ VOA តាមសារអេឡិចត្រូនិកថាវាច្បាស់ណាស់ហើយដែលលោកហ៊ុនសែនមិនចង់ឲ្យមានការចោទប្រកាន់មេដឹកនាំខ្មែរក្រហមផ្សេងទៀតទោះជាយ៉ាងណាលោកបានកោតសរសើរតុលាការកូនកាត់មួយនេះលោកមានប្រសាសន៍ដោយដកស្រង់សម្ដីដើមថាតុលាការសមនឹងទទួលនៅកិត្តិយសសម្រាប់ការព្យាយាមអត់ធ្មត់របស់ពួកគេទោះជាមានការប្រឈមផ្នែកនយោបាយក៏ដោយតុលាការពិតជាធ្វើលើសពីការរំពឹងទុករបស់ខ្ញុំពេលនេះដល់ពេលសម្រាប់ពួកគេទៅផ្ទះវិញហើយអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានបដិសេធមិនអត្ថាធិប្បាយលើបញ្ហានេះដោយរុញសំណួរទៅឲ្យលោកកែវរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែល VOA មិនអាចតកតងសុំការបកស្រាយបានលោកឡុងបញ្ញវុតមន្ត្រីឃ្លាំមើលសាលាក្តីខ្មែរក្រហមមានប្រសាសន៍ថាសំណុំរឿងតាក់ទងលោកស្រីអឹមចែមបាននាំឲ្យសាលាក្តីខ្មែរក្រហមរងការរិះគន់ពីបញ្ហាសុចរិតភាពនៃដំណើរការស៊ើបអង្កេតដោយមិនមានការចូលរួមពីភាគីជាតិកង្វះព័ត៌មានតាក់ទងនឹងសំណុំរឿងនិងការជ្រៀតជ្រែកពីរដ្ឋាភិបាលលោកបន្ថែមថាលោករងចាំមើលដីកាដំណោះស្រាយរបស់តុលាការនិងការបកស្រាយរបស់ចៅក្រមស៊ើបអង្កេតលើការឲ្យនិយមន័យអ្នកទទួលខុសត្រូវជាន់ខ្ពស់ថាតើវាមានន័យចង្អៀតឬយ៉ាងណាហើយយើងរងចាំមើលនៅក្នុងការពន្យល់នៅក្នុងការកំណត់នៃនិយមន័យនៃអ្នកទទួលខុសត្រូវគុំផកតែនឹងហើយដែលជាបញ្ហាមួយដែលយើងរងចាំមើលទាំងនោះទៅលើសេចក្តីសំខាន់ផ្លូវច្បាប់នៅក្នុងការចេញដំណោះស្រាយរបស់សហគមន៍ក្រមសេដ្ឋកិច្ចលោកលងបញ្ញវុតស្នើឲ្យតុលាការធ្វើយ៉ាងម៉េចឲ្យសាធារណជនយល់ដឹងពីដំណើរការស៊ើបអង្កេតបានន័យថាយុទ្ធធម៌មិនមែនគ្រាន់តែជាការចេញសារក្រមមួយឬមួយដោយការលោះស្រាយមួយត្រឹមត្រូវនឹងទេគឺត្រូវឲ្យសាធារណជនយកមើលឃើញថាដំណើរការទាំងមូលនៃរឿងក្តីហ្នឹងមើលទៅឃើញថាជាយុទ្ធធម៌ឲ្យប្រជាជនសម្លាញ់ទូទៅក៏អាចយល់អត្ថន័យនៃសេចក្តីវិន័យហ្នឹងខ្លះដែរបានមិនអញ្ចឹងទេតឡាការមួយនេះត្រូវបង្កើតឡើងវានៅឆ្ងាយអំពីប្រជាពលរដ្ឋលោកណេតភត្រាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមបានមានប្រសាសន៍ថាការសម្រេចនេះមិនមានសម្ពាធពីភាគីខាងណានោះទេអ្វីដែលសំខាន់គឺតុលាការយើងបានបំពេញការងារទៅតាមច្បាប់ហើយចៅក្រមគាត់ធ្វើការងារទៅតាមវិជ្ជាជីវៈទៅតាមនីតិវិធីច្បាប់ហើយនឹងការថាត់នៅលើផុសតាងដែលយើងបានប្រមូលមកបាទមិនមានគំនាបពីនារីម្នាក់ទេបាទលោកស្រីអឹមចែមអាយុ74ឆ្នាំកំពុងរស់នៅតំបន់អន្លង់វែងដែលជាកន្លែងសម្បូរដោយខ្មែរក្រហមរស់នៅលោកស្រីជាអតីតចៅហ្វាយស្រុកប្រណេតព្រះនៅក្នុងខេត្តនៃភៀកពីយប់និងធ្លាប់ជាប្រធានគុកភ្នំត្រយងដែលមានមនុស្សយ៉ាងតិច 40,000 នាក់បានស្លាប់កាលពីខែមីនាឆ្នាំ2015លោកស្រីត្រូវបានតុលាការដាក់ឲ្យនៅក្រោមការត្រួតពិនិត្យដោយកម្បាំងមុខដោយសារអំពើមនុស្សឃាតនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកូនស្រីរបស់លោកស្រីអឹមចែមគឺលោកស្រីកាំងណរិនប្រាប់ VOA តាមរយៈទូរស័ព្ទថាលោកស្រីសប្បាយចិត្តដែលតុលាការលើកលែងការចោទប្រកាន់លើម្ដាយរបស់លោកស្រីបាយចិត្តបានគាត់វិញគេដេញដោលវិញគេមកជួគាត់ក្រៅពីលោកស្រីអឹមចែមអតីតខ្មែរក្រហមមួយចំនួនទៀតត្រូវបានចោទប្រកាន់ក្នុងនោះមានលោកមាសមុតតាអាននិងតាតិត
ប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាលោកឆាងយុមានប្រសាសន៍ថានេះជាការសម្រេចចិត្តមួយដែលពិបាកនឹងទទួលយកដោយសារជនរងគ្រោះតែងតែចង់ឲ្យអ្នកទទួលខុសត្រូវចេញមុខប្រឈមនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តទោះជាយ៉ាងណាលោកគោរពការសម្រេចចិត្តរបស់តុលាការអញ្ចឹងយើងបានដឹងទុកជាមុនថាការសម្រេចចិត្តខ្លះបើជាមិនពេញចិត្តប្រជាជនហើយការសម្រេចចិត្តខ្លះអាចធ្វើឲ្យយើងសប្បាយរីករាយឬក៏យើងមានយល់ថាយុត្តិធម៌ត្រូវបានផ្ដល់ឲ្យអញ្ចឹងនេះគឺជាការសម្រេចចិត្តមួយដែលពិបាកនឹងទទួលយកលោកឡាត់គីមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាតហុកដែលឃ្លាំមើលដំណើរការនៃការកាត់ទោសខ្មែរក្រហមមានប្រសាសន៍ថានេះជាសញ្ញាមួយបង្ហាញថាដំណើរការសាលាក្តីខ្មែរក្រហមជិតបានបញ្ចប់ទោះជាយ៉ាងណាលោកបញ្ជាក់ថាការសម្រេចលើកលែងការចោទប្រកាន់នេះគឺជាការសោកស្ដាយមួយទូទៅខ្ញុំទទួលស្គាល់ការងាររបស់តាជាក្រមសង្គមក៏ប៉ុន្តែគ្រាន់តែថាយើងមានការសោកស្ដាយអំពីទស្សនកម្មដែលបានកើតឡើងនៅក្នុងទូនីតិភារកិច្ចដែលលោកស្រីទទួលខុសត្រូវវាជារឿងមួយដែលអយុត្តិធម៌សម្រាប់ជនរងគ្រោះចំណែកលោកឡុងខេតនាយកប្រតិបត្តិនៃអង្គការយុវសន្តិភាពដែលបានធ្វើការផ្សព្វផ្សាយចំណេះដឹងអំពីខ្មែរក្រហមទៅកាន់យុវជនមានប្រសាសន៍ថាការសម្រេចរបស់តុលាការអាចធ្វើឲ្យបាត់បង់ចំណេះដឹងមួយផ្នែកនៃប្រវត្តិសាស្ត្រនិងនាំឲ្យមានវប្បធម៌នៃការមិនទទួលខុសត្រូវនៅកម្ពុជាលោកបន្ថែមថាបើតាមប្រវត្តិសាស្ត្រលោកស្រីអឹមចែមជាអ្នកទទួលខុសត្រូវក្នុងការអនុវត្តគោលនយោបាយរបស់មេដឹកនាំថ្នាក់លើដូច្នេះលោកស្រីអាចប្រាប់ពីប្រវត្តិទាំងនោះទៅដល់ក្មេងជំនាន់ក្រោយអញ្ចឹងអ្វីដែលជារូបភាពបាក់ពាល់គឺការស្វែងរកការមិនបានគ្រប់ជ្រុងជ្រោយវាអាចនឹងនាំឲ្យមានវប្បធម៌ទម្លាប់មិនទទួលខុសត្រូវលោកបញ្ជាក់បន្ថែមថាលោកស្រីអឹមចែមមានការទទួលខុសត្រូវខ្ពស់ដែរដូច្នេះគួរតែមានការទទួលខុសត្រូវផ្នែកសិលធម៌ក្នុងការនិយាយការពិតទាំងនោះទៅក្មេងជំនាន់ក្រោយនៅក្នុងសំណុំរឿង001តុលាការបានកាត់ទោសអតីតមេគុកទួតស្លែងលោកកាំងហ្កិចអ៊ាវហៅឌុចឲ្យជាប់ពន្ធនាគារអស់មួយជីវិតលោកកាំងហ្កិចអ៊ាវគឺជាអ្នកគ្រប់គ្រងគុកទួតស្លែងឲ្យមានការសម្លាប់មនុស្សរហូតដល់ 14,000 នាក់មេដឹកនាំមួយចំនួនទៀតបានស្លាប់ពេលតុលាការកំពុងដំណើរក្តីដែលក្នុងនោះមានលោកអៀងសេរីបានស្លាប់ក្នុងឆ្នាំ2013ចំណែកភរិយារបស់លោកគឺលោកស្រីអៀងធីរិតបានស្លាប់ក្នុងឆ្នាំ2015បើយោងតាមលោកណេតភត្រាតុលាការក្រុងបញ្ចប់សំណុំរឿង002វគ្គ2នៅឆ្នាំ2019ខាងមុខប្រសិនបើមានការប្តឹងទាស់ពីជនជាប់ចោទក្រោយតុលាការសម្រេចកាត់ទោសចាប់ពីឆ្នាំ2006ដល់ឆ្នាំ2016តុលាការខ្មែរក្រហមបានចំណាយថវិកា291លានដុល្លារអាមេរិកដោយរដ្ឋាភិបាលកម្ពុជាបានចូលរួមចំណាយ740លានដុល្លារអាមេរិកចំណែកលោកឡាត់គីយល់ថាតុលាការមានគុណសម្បត្តិច្រើនបើទោះជាមានចំណុចរិះគន់មួយចំនួនក៏ដោយលោកលើកឡើងថាសាក្សីដែលមានសក្តានុពលមួយចំនួនមិនត្រូវបានតុលាការកោះហៅមកសាកសួរនោះទេកាលពីឆ្នាំ2009ចៅក្រមស៊ើបអង្កេតបានកោះហៅថ្នាក់ដឹកនាំរដ្ឋាភិបាលធំៗចំនួន6រូបរួមមានលោកជាស៊ីមអតីតប្រធានព្រឹទ្ធសភាលោកហេងសំរិនប្រធានរដ្ឋសភាលោកហៅដំហុងអតីតរដ្ឋមន្ត្រីការបរទេសនិងលោកគៀតឈុនអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាដើមតែការកោះហៅនោះមិនបានសម្រេចនោះទេតុលាការនេះក៏បានរងការរិះគន់ថាចំណាយថវិកាច្រើននិងពេលវេលាយូរផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីកាសែតខ្មែរថាមក្រុងប៉ដឹងកាសែត The Cambodia Dailyលោកត្រាំថ្លែងពីអង្គការ NATO និងចិននៅក្នុងសន្ទរកថាអំពីគោលនយោបាយការបរទេសរបស់លោកសេចក្តីរាយការណ៍អំពីបញ្ហាសុខភាពផ្លូវចិត្តជំរុញឲ្យសហគមន៍អាស៊ីអាគ្នេយ៍ជួបពិភាក្សាជាមួយសមាជិកព្រឹទ្ធសភានិងសេចក្តីរាយការណ៍អំពីប្រធានាធិបតីសហរដ្ឋអាមេរិកថ្លែងពីគោលនយោបាយទៅកាន់សភានិងប្រទេសអាមេរិកទាំងមូលតទៅទៀតនេះលោកពោជរិស័យនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ពលរដ្ឋកូរ៉េខាងត្បូងខ្វែងគំនិតគ្នាអំពីប្រព័ន្ធការពារកំជ្រួចមីស៊ីលរបស់អាមេរិកពលរដ្ឋឥណ្ឌូនេស៊ីតវ៉ាដើម្បីការពារសិទ្ធិរបស់កម្មករអន្តោប្រវេសន៍ឥណ្ឌូនេស៊ីនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតការទម្លាក់គ្រាប់បែកនៅប្រទេសអាហ្វហ្គានីស្ថានសម្រាប់មេបញ្ជាការតាលីបានម្នាក់
លំដាប់តទៅនេះលោកពូចរិស័យនឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោករិស័យបាទបាទសូមអរគុណលោកវឌ្ឍនាភាពបឹកបោនយោបាយនៅក្នុងប្រទេសកូរ៉េខាងត្បូងតាក់ទាញនឹងការចោតប្រកាន់ចង់ដកលោកប្រធានាធិបតីប៉ាគុនហ៊ីចេញពីតំណែងនោះកំពុងបង្ហាញឲ្យឃើញនៅការខ្វែងគំនិតគ្នាយ៉ាងខ្លាំងនៅក្នុងប្រទេសនេះតាក់ទងនឹងគោលនយោបាយសន្តិសុខជាតិក្រុមអភិរក្សនិយមក្នុងស្រុកបញ្ចេញសម្លេងគាំទ្រយ៉ាងខ្លាំងចំពោះការចងសម្ព័ន្ធភាពជាមួយសហរដ្ឋអាមេរិកចំណែកក្រុមអ្នកនិយមការកែតម្រង់វិញចង់រក្សាចំណងតាក់ទងជាមួយប្រទេសចិនឲ្យបានគង់វង្សលោកស្រីប្រធានាធិបតីប៉ាក់ត្រូវបានផ្ជួដំណែងនៅពេលដែលតុលាការធម្មនុញ្ញកំពុងពិនិត្យមើលការសម្រេចដកហូតលោកស្រីចេញពីតំណែងដែលត្រូវបានសភាជាតិអនុម័តកាលពីខែធ្នូបទចោទប្រកាន់ថាលោកស្រីប្រធានាធិបតីនិងមិត្តជិតដិតម្នាក់បានជួយគ្នាទៅវិញទៅមកដោយការផ្ដល់ប្រាក់រាប់លានដុល្លារនោះជារឿងអាស្រូវមួយដែលនាំឲ្យមានវិបត្តិនយោបាយនេះក្នុងពិធីអបអរខួបថ្ងៃឯករាជ្យរបស់កូរ៉េកាលពីថ្ងៃពុធក្រុមអ្នកគាំទ្រលោកស្រីផាកនិងក្រុមអ្នកប្រឆាំងលោកស្រីបាននាំគ្នាធ្វើបាតកម្មនៅទីលានគួងវ៉ាមុននៃទីក្រុងសេអ៊ូលប៉ូលីសចំនួន 16,000 នាក់បានធ្វើអន្តរាគមន៍បែងចែកក្រុមបាតកោទាំងពីរដែលធ្វើដំណើរតាមរថយន្តក្រុងជាង100គ្រឿងទៅពេលប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសឥណ្ឌូនេស៊ីចុះកិច្ចព្រមព្រៀងវិនិយោគទុនប្រាក់ទឹកប្រាក់ចំនួន 1,000 លានដុល្លារអំឡុងទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ស្ដេចសាល់ម៉ាន់ប៊ីនអាប់ឌូឡាជីអាល់សាអ៊ូដនៅក្នុងប្រទេសឥណ្ឌូនេស៊ីនោះពលរដ្ឋឥណ្ឌូនេស៊ីសាមញ្ញជាច្រើនបានបង្ហាញការមិនសុខចិត្តចំពោះព្រះរាជាណាចក្រដែលមានវិលខ្សាច់ធំធេងនេះនៅក្រុងចាកាតាបាតុកររាប់សិបនាក់បានធ្វើការតវ៉ាដើម្បីទាក់ទាញចំណាប់អារម្មណ៍ចំពោះគណៈកម្មការអន្តរប្រវេសន៍ឥណ្ឌូនេស៊ីនៅអារ៉ាប៊ីសាអូឌីតដែលត្រូវគេធ្វើបាបក្រៅពីនេះក៏មានការតវ៉ារបស់គ្រួសារពលរដ្ឋឥណ្ឌូនេស៊ីដែលបានស្លាប់នៅក្នុងគ្រោះថ្នាក់ចំនួន2កន្លែងនៅពិធីបុណ្យហាជនៃទីក្រុងមេកកាប្រទេសអារ៉ាប៊ីសាអូឌីតកាលពីឆ្នាំ2015ផងដែរពួកគេមិនបានទទួលសំណងពីរដ្ឋាភិបាលទាំងពីរឡើយក្រោយពីសោកនាដកម្មនេះកើតឡើងកាលពីជិត2ឆ្នាំមុននេះជាលើកទី1ហើយដែលស្ដេចប្រទេសអារ៉ាប៊ីសាអូឌីតទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្នុងរយៈពេល47ឆ្នាំកន្លងមកនេះហើយប្រទេសឥណ្ឌូនេស៊ីបានក្រាលកម្រាលព្រំពណ៌ក្រហមទទួលព្រះអង្គនិងមន្ត្រីអ្នកមុខអ្នកការចំនួន 1,500 នាក់នៅទីក្រុងបូហ្គោនិងទីក្រុងចាកាតាប៉ុន្តែស្ដេចអារ៉ាប៊ីសាអូឌីតនឹងចំណាយពេលភាគច្រើននៃទស្សនកិច្ចពីថ្ងៃទី4ដល់ថ្ងៃទី9មីនានេះទៅលំហែព្រះកាយនៅកោះបាលីក្រុមមន្ត្រីតាលីបានជាន់ខ្ពស់និយាយថាការវាយប្រហារតាមយន្តហោះគ្មានមនុស្សបើកដែលគេមន្ទិលសង្ស័យថាជារបស់អាមេរិកនោះបានសម្លាប់មេបញ្ជាការតាលីបានសំខាន់ម្នាក់ដែលបានប្រាប់ទៅហ៊ានអាមេរិកកាំងលោកបូបឺហ្គាល់មុនពេលដោះលែងលោកឲ្យកងយោធាអាមេរិកវិញនៅក្នុងការផ្លាស់ប្ដូរឆ្លើយសង្គ្រាមម្នាក់កាលពី3ឆ្នាំមុននោះថាកុំឲ្យវិលត្រឡប់មកកាន់ប្រទេសអាហ្វហ្គានីស្ថានវិញក៏ប៉ុន្តែយោធាសហរដ្ឋអាមេរិកបានប្រាប់ VOA នៅថ្ងៃសុក្រនេះថាទាំងកងកម្លាំងយោធាអាមេរិកទាំងយោធាអាហ្វហ្គានីស្ថានមិនបានធ្វើការវាយប្រហារណាមួយនៅក្នុងប្រទេសប៉ាគីស្ថានឬនៅតាមព្រំដែននៃប្រទេសអាហ្វហ្គានីស្ថានទេកាលពីថ្ងៃព្រហស្បតិ៍ប្រពន្ធតាលីបានបានបញ្ជាក់នៅថ្ងៃសុក្រនេះថាការីអាប់ឌូឡាម៉ាជជាជាបរិសម្នាក់ក្នុងចំណោមបរិស២នាក់ដែលបានស្លាប់ដោយអ្វីដែលពួកតាលីបានជឿថាជាកំជ្រួចរបស់អាមេរិកនឹងកាសែត The Cambodia Daily ដែលជាកាសែតប្រចាំថ្ងៃជាភាសាអង់គ្លេសដំបូងគេនៅកម្ពុជាបន្ទាប់ពីកាសែតនេះបានចុះផ្សាយថាកាសែត Khmer Times បានទទួលលុយរាប់ម៉ឺនដុល្លារពីកូនប្រុសទី2របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានក្រុមហ៊ុន Naga ដើម្បីដំណើរការកញ្ញាកាន់វិជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅកាសែតដែលសរសេរជាពីរភាសាឈ្មោះថា Khmer Times គ្រងប្តឹងកាសែត The Cambodia Daily ដែលបានចុះផ្សាយអត្ថបទជាភាសាអង់គ្លេសមួយនិយាយថាលោកចិនលីបគឿងប្រធានក្រុមហ៊ុន Naga និងលោកហ៊ុនម៉ាណិតបានផ្តល់លុយចំនួនរាប់ម៉ឺនដុល្លារឲ្យទៅចាងវាងកាសែត Khmer Times ដើម្បីដំណើរការកាលពីថ្ងៃទី2ខែមីនានេះកាសែត The Cambodia Daily បានចុះផ្សាយអត្ថបទជាភាសាអង់គ្លេសមួយពីសារបាយធ្លាយជាច្រើនដែលលើកឡើងពីការសង្ស័យថាជាទំនាក់ទំនងរវាងកាសែត Khmer Times ជាមួយលោកហ៊ុនម៉ាណិតកូនប្រុសទី2របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានក្រុមហ៊ុន Naga អត្ថបទនោះបានបង្ហាញពីការជជែកតាមសារដែលបានបាយធ្លាយនោះថាលោកហ៊ុនម៉ាណិតឧត្តមសេនីយ៍ផ្កាយ3ដែលមានតួនាទីជាប្រធាននាយកដ្ឋានចារកម្មនៃក្រសួងការពារជាតិនិងលោកចិនលីបគឿងដែលជាប្រធានក្រុមហ៊ុន Naga បានផ្ដល់លុយទៅឲ្យលោកធីម៉ូហានចាងវ៉ាងកាសែត Khmer Times ចំនួនទឹកប្រាក់រាប់ម៉ឺនដុល្លារអត្ថបទនោះបន្ថែមថាក្នុងសារបាយធ្លាយនោះ
លោកជិនលឹបកឿងបានស្នើឲ្យកាសែតខ្មែរថាមដកចេញនូវអត្ថបទមួយចំនួនដែលបានផ្សាយពាក់ព័ន្ធនឹងភាពអវិជ្ជមានរបស់កាស៊ីណូ Naga ក្នុងពេលកន្លងមកបន្ទាប់ពីការចុះផ្សាយអត្ថបទនោះភ្លាមៗលោក Alan Parkhouse និពន្ធនាយកកាសែតខ្មែរថាមបានចេញលិខិតឆ្លើយតបមួយចុះនៅថ្ងៃទី3ខែមីនាលើគេហទំព័រព័ត៌មានខ្មែរថាមដែលច្រានចោលការលើកឡើងក្នុងអត្ថបទដែលបានចុះផ្សាយដោយកាសែត The Cambodia Daily ហើយថាការចុះផ្សាយនោះមានបំណងព្យាបាទកាសែតខ្មែរថាមលោក Alan Parkhouse បានលើកឡើងក្នុងលិខិតនោះថាកាសែត The Cambodia Daily បានយកប្រភពព័ត៌មានពី email និងសារដែលត្រូវបានគេហែកដែលលោកអះអាងថាជាការបំភាន់និងជាការព្យាបាទកាសែត Khmer Times លោកបន្ថែមថាកាសែត Khmer Times បានប្រមានចាត់វិធានការផ្លូវច្បាប់លើកាសែត The Cambodia Daily មុនពេលដែលកាសែត The Cambodia Daily ចុះផ្សាយអត្ថបទដែលសរសេរពីការឆ្លើយឆ្លងក្នុងសារដែលត្រូវបានគេហែកនោះប៉ុន្តែលោកថាកាសែត The Cambodia Daily នៅតែចុះផ្សាយលោក Alan Parkhouse បន្ថែមថារដ្ឋអត្តបទដែលបានចុះផ្សាយដោយកាសែត Khmer Times មិនមានទទួលរងឥទ្ធិពលពីរដ្ឋាភិបាលឬអ្នកណាម្នាក់នោះទេផ្ទុយទៅវិញកាសែត Khmer Times ធ្លាប់បានសរសេរអត្តបទមួយដែលរងបណ្ដឹងពីរដ្ឋាភិបាលដែលពេលនោះមិនមានកាសែតណាមួយសរសេរពីព័ត៌មាននោះទេលោកបានបន្ថែមក្នុងអត្តបទនោះថាថ្នាក់ដឹកនាំរបស់ Khmer Times កំពុងពិភាក្សាជាមួយមេធាវីដើម្បីស្វែងរកដំណោះស្រាយផ្លូវច្បាប់ក្នុងការបណ្ដឹងកាសែត The Cambodia Daily លើការចុះផ្សាយអត្តបទនោះលោក Alan Parkhouse បានបដិសេធមិនធ្វើការអត្ថាធិប្បាយបន្ថែមជុំវិញគម្រោងនៃការបដិងនោះទេដោយលោកបានរុញឲ្យទៅសួរលោកធីម៉ូហានដែលជាចាងវាងកាសែតខ្មែរថាម VOA បានព្យាយាមតាក់ទងទៅលោកធីម៉ូហានតែលោកមិនទទួលទូរស័ព្ទចំណែកលោក Colin May និពន្ធនាយកកាសែត The Cambodia Daily សូមមិនអត្ថាធិប្បាយលើករណីនេះកាសែតខ្មែរថាមត្រូវបានបង្កើតឡើងក្នុងឆ្នាំ2014រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកប៉ោចរិស័យនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោករិស័យបាទបាទសូមអរគុណលោកវឌ្ឍនាការបារម្ភអំពីការខ្វះថវិកាសម្រាប់ចាយវាយលើសេវាសុខភាពពិភពលោកដោយសារបំរាមថ្មីមួយលើការផ្ដល់មូលនិធិសហរដ្ឋអាមេរិកឲ្យអង្គការក្រៅរដ្ឋាភិបាលបរទេសបាននាំឲ្យមានការបើកកិច្ចប្រជុំមួយជាបន្ទាន់នៅក្នុងទីក្រុងប្រ៊ុកសែលដែលមានការចូលរួមរបស់រដ្ឋាភិបាលប្រមាណ50កាលពីថ្ងៃព្រហស្បតិ៍ការព្រួយបារម្ភចម្បងគឺការបន្តផ្ដល់ថវិកាដើម្បីគ្រប់គ្រងសេវាពន្យាកំណើតសម្រាប់ប្រទេសក្រីក្រក្នុងមួយឆ្នាំគេកាក់ស្មានថាសហរដ្ឋអាមេរិកផ្ដល់ប្រាក់ប្រហែល $100,000,000សម្រាប់សេវាសុខភាពពិភពលោកប៉ុន្តែលោកប្រធានាធិបតី Donald Trump បានចុះហត្ថលេខាលើក្រឹតមួយហាមប្រាមមិនឲ្យអង្គការក្រៅរដ្ឋាភិបាលបរទេសដែលផ្ដល់សេវាពន្លូទារកទទួលប្រាក់ជំនួយពីសហរដ្ឋអាមេរិកទោះជាអង្គការនោះប្រើប្រាស់ប្រាក់ដាច់ដោយឡែកសម្រាប់សេវានេះក៏ដោយវិធានការនេះនាំឲ្យមានការភ្ញាក់ផ្អើលក្នុងចំណោមមេដឹកនាំអន្តរជាតិទាំងឡាយដែលចាត់ទុកសេវាពន្យាកំណើតជាវិធានការសំខាន់ចាំបាច់និងមានប្រសិទ្ធភាពមួយដើម្បីជួយបណ្ដាប្រទេសក្រីក្រឲ្យចាកផុតពីភាពទីទ័លក្រក្រុមមេដឹកនាំទាំងនោះបារម្ភថាការខ្វះខាតមូលនិធិអាមេរិកនឹងនាំឲ្យមានការកើនឡើងក្នុងការពន្លូតទារកដោយវិធីមិនមានសុវត្ថិភាពលោក Donald Trump បានសន្យាបង្កើនការចាយវាយលើវិស័យការពារប្រទេសនៅពេលលោកបំពេញទស្សនកិច្ចទៅកាន់កន្លែងសង្និវាមួយនៅក្នុងរដ្ឋ Virginia កាលពីថ្ងៃព្រហស្បតិ៍ដើម្បីទៅមើលនាវាចម្បាំងមួយគ្រឿងដែលមានតម្លៃច្រើនជាងគេបង្អស់លោកពាក់អាវយោធានិងមួកកន្ទិបនៅពេលដែលលោកដើរមើលនាវា USS Gerald R. Ford ដែលមានតម្លៃ $12,900,000នាវានេះមានតម្លៃថ្លៃជាងគេបង្អស់ហើយត្រូវបានពន្យាពេលក្នុងការសាងសង់ប៉ុន្តែត្រូវគេរំពឹងថានឹងអាចយកមកប្រើប្រាស់បាននៅចុងឆ្នាំនេះលោក Trump បានប្រើប្រាស់ឱកាសដ៏សំខាន់នេះដើម្បីបង្ហាញនូវការសន្យាបង្កើនការចាយវាយក្នុងវិស័យយោធាយ៉ាងច្រើនដែលលោកបានលើកឡើងកាលពីសប្តាហ៍នេះលោករដ្ឋមន្ត្រីយុតិធម៌សហរដ្ឋអាមេរិកបានដកខ្លួនចេញពីការស៊ើបអង្កេតរបស់រដ្ឋាភិបាលសហព័ន្ធណាមួយដែលពាក់ព័ន្ធជាមួយនឹងការចោទប្រកាន់
ដែលថាប្រទេសរុស្ស៊ីបានលូកដៃចូលក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016ទឹកចំនួននៅប៉ែកខាងត្បូងនិងនិរតីនៃប្រទេសស៊ីមបាប់វេបានសម្លាប់មនុស្ស246នាក់និងបានធ្វើឲ្យពលរដ្ឋចំនួន2000នាក់ទៀតគ្មានផ្ទះសម្បែងចាប់តាំងពីខែធ្នូកន្លងមកនេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com